ចាសសូមជម្រាបសួរសូមស្វាគមន៍បងប្អូនទាំងអស់គ្នាមកកាន់ថ្នាក់ភាសាខ្មែររបស់យើងជាថ្មីម្ដងទៀតចាសថ្ងៃនេះយើងនឹងបញ្ចប់នៅមេរៀនអំណានទី2របស់យើងដែលរៀនអំពីទស្សនវិជ្ជានីយសម័យអាណានិគមនិយមបារាំងចាសដែលយើងតចប់ថ្ងៃនេះណាអូខេអញ្ចឹងសូមបងប្អូនបានត្រៀមសៀវភៅសិក្សាគោលរបស់យើងចាសហើយក៏ដូចជាលើកនៅចំណុចរបស់បងប្អូនមកដើម្បីយើងនឹង ទៀងទាត់ជាមួយនឹងចំណុចដែលយើងនឹងសិក្សាជាមួយនឹងគ្រូនៅថ្ងៃនេះចា៎អញ្ចឹងនៅក្នុងអត្ថបទអំណានរបស់យើងនោះគឺមានសំណួរចំនួន5សំណួរចំនួន6ចា៎សំណួរទាំងនោះចា៎សូមយើងសាប់បងប្អូនគ្នាទី1តើអត្ថបទនេះបានបង្ហាញពីសង្គមខ្មែរនាសម័យកាលណាមួយ2តើផ្អែកលើសង្គមបញ្ញាកាសនៃរឿងតើកត្តាអ្វីខ្លះកត្តាអ្វីដែលនាំឲ្យអាណានិគមបារាំង ចាកានរៀបខ្មែរយកទៅធ្វើជាទាហានទង្វើបែបនេះត្រឹមត្រូវឬទេហេតុអ្វីបីដោយឆ្លោះតាមរយៈអត្ថបទដកស្រង់នេះតើក្នុងសម័យកាលនោះប្រជារាស្ត្រមានចំណើទៅលើអ្វីខ្លះបួនដូចម្តេចដែលហៅថាទំនាស់ចូលសិក្សាពីទំនាស់និងវិភាគតួអង្គក្នុងអត្ថបទដកស្រង់នេះ5ចូលអ្នកសិក្សាពីវិធីតានិពន្ធសំខាន់ដែលអ្នកនិពន្ធបានប្រើក្នុងអត្ថបទដកស្រង់នេះ ចូលចូលរឿង6ចូលចូលរឿង2 ជាងដែលមានថ្នាក់ពេជ្រនាមក្នុងអត្ថបទនេះដើម្បីសរសេរជាសញ្ញាកសោអន្តរជាតិចំនួន 12 ចា៎โอเคអញ្ចឹងយើងមើលជាមួយអ្នកគ្រូទាំងអស់គ្នានៅចម្លើយណាចា៎ទីនេះអត្ថបទសេនតូណាអ្នកគ្រូសេខុសមួយហើយអត្ថបទចា៎អត្ថបទនេះចា៎ទី1អត្ថបទនេះបានបង្ហាញពីសង្គមខ្មែរនាសម័យអាណានិគមនិយមបារាំងចា៎ 2 ដោយផ្អែកលើសង្គមបញ្ញាកាសនៃរឿងកត្តាដែលនាំឲ្យអាណានិគមបារាំងកេនរាស្ត្រខ្មែរយកទៅធ្វើទាហានមកពីអីចាមកពីប្រទេសកម្ពុជាយើងស្ថិតនៅក្រោមអាណានិគមនិយមបារាំងចាពីរបារាំងកំពុងមានសង្គ្រាមប្រឆាំងនឹងអាល្លឺម៉ង់ជាសង្គ្រាមលោកលើកទី 1 នឹងធ្វើឲ្យជនជាតិខ្មែរត្រូវរងទុក្ខហើយជនជាតិណាមិនជោគទេជនជាតិខ្មែរត្រូវរងទុក្ខដោយសារតែការប្រត់ប្រាស់គ្នាព្រោះជាការរំលោភលើអធិបតេយ្យភាពរបស់ប្រទេសកម្ពុជាចា៎អញ្ចឹងអាទង្វើដែលយើងបានយកមិញនេះណាទី3ដោយឆ្នោះតាមរយៈអត្ថបទដកស្រង់នេះក្នុងសម័យកាលនោះប្រជារាស្ត្រមានចំនួនទៅលើការបន់ស្រន់វត្ថុស័ក្តិសិទ្ធិអ្នកតានិងជឿលើប្រភ្នោផ្សេងៗដូចជារន្ទះបាញ់លើសក្ការៈឋាន ផ្កាយដកកន្ទុយជឿលើទេវតាឬអតិទេពជាដើមអតិទេពណាចាអតិទេពជាដើមចាទី 4 ដែលហៅថាទំនាស់ទំនាស់ជាការប្រឈមមុខដាក់គ្នារវាងកម្លាំងពីរឬច្រើនផ្សេងគ្នាចាឲ្យទំនាស់នោះគឺមានទំនាស់ក្រៅខ្លួននិងទំនាស់ក្នុងខ្លួនចាទំនាស់ក្រៅខ្លួនទំនាស់រវាងប្រជាជននៅក្នុងអត្តមត្តយើងណាចាទំនាស់រវាងប្រជាជនខ្មែរជាមួយនឹងបញ្ហាពន្ធដារដែលធ្វើឲ្យរៀនមានការក្តៅក្រហាយចាឲ្យទំនាស់រវាងអីទៀតទំនាស់រវាងក្រុមទាហានខ្មែរនិងជំនឿលើវត្ថុស័ក្តិសិទ្ធិដែលបណ្ដាលពួកឯពួកគេនឹងចុករិះរុះគ
Chà, ca phật phơi chấm bố ca pramán rồi bọc bộ tế hiết ở nà nơi cung bà ràng chà. Nơi khả nông bê mùi đại gọt nơi lưu cầm bố khung tạp mạng ngó chà. Chẳng ở phía chôn mình ca phật phơi khá tế hiết nắng. Chà bàn chân gọt bà rộng, tùm lọc nông chất nông ở rộng quạt ná. Chà, bố bà rộng chấm bố sọc tê chà, tê sọc tô lại đi ná, không mùi thế đấy. Đại thất nơi ca ông ca kiếp xong gọt bí xâm nạ nà nơi cung bà rộng bà ràng chà. Nhưng dân khuyên nằm bíp này tùm nọ. Chẳng tùm nọ mình bí ná, mình tùm nọ khôn khôn nâng tùm nọ cài khuôn. Chà là dân mơ tùm nữ ca về phía tù ơn mình. Chà, về phía tù ơn hôn tập bọt dưỡng. Chà, cồm tế hiên cầm nảy, khám ai đầy mình mô tình nạp hiếp chú trong bố ca cầm nảy, thôi chứ tế hiên bà ráng. Phôm cổ rô bà thậu xa sất. Chà, phát ơn bà thoa rồi bà chết, nhá dân bí phía tùm nữ tù ơn, tế hiên. Chà. Chà mùi tiết dân khuyên chết cồm tế hiện được khi nên cư ảnh ảnh cung mì dùm phát kết bì chết giặc luôn thôi tam tại ca bệnh chia rồi bó phụ ảnh ảnh cung bà ràng mình sẽ có bị tụng bạc bà chia riêng thôi ca chi chốn kịp sẵn cận riêng
my bum but also to rape the opportunity. Jack. But Jerry, more than you repeat it to Amateria, but Jerry, your chun so drunk, slap the cheap poor. Wrote the chicken pipe, technical gum, can give some cut, group jam piece of net, and any gum nung to hit my rat. You couldn't young men on the bottom of my unit. The pram, with his successful with his tiny bones of hand cannon and put my brack on the bottom of the song. Jan, I come to me, a minchan dot dim and tiny codes of hand can a young yol, eh? Jan. មានជាពាក្យសាមញ្ញគឺមានពាក្យអីគេឡាយឡឆ្លើឈឹកពោះហ្នឹងពាក្យយើងប្រើសាមញ្ញអញ្ចឹងកាលណាញីពីសិក្សាអត្តបើវិធីតែនិពន្ធសំខាន់ៗក្នុងរឿងបែបខេមរៈភាសាបែបនេះគឺយើងអាចលើកពីចំណុចទាំងអស់នេះមកបានមានវចនៈវិធីពណ៌នេះវិធីបដិវិធីសន្ធិវិធីនិងលើកមកបានមកយើងរកទៅឃើញមានយើងដាក់វាចូលក្នុងហ្នឹងមកណាចាអឺហើយមានពាក្យកំចៃគេខ្លះអ្នកក្នុងវចនៈវិធីហ្នឹងពាក្យកំចៃបើឡើយសំស្ក្រឹតមានអីគេ ចិត្តយុទ្ធសាសអារាមអីចឹងទៅណាសំនួនពាក្យគេមានប្រើសំនួនពាក្យអីទៀតចាក្តៅចិត្តក្តៅក្រហាយចោលភ្នែកអីចឹងទៅនេះជាសំនួនពាក្យណាហើយនៅក្នុងផ្នែកពណ៌នាវិធីវិញយើងឃើញមានបន្តពីកំណែនឹងការទាពូនអីចឹងទៅគេយើងហាញអំពីពណ៌នាវិធីបដិវិធីបលៃណាបដិវិធីក៏និយាយពីវិធីផ្ទុយណាទីហេតុខ្មែរមានខ្លួនជាខ្មែរប៉ុន្តែមានលក្ខពិសេសជាបារាំងពេលនេះខ្លះហ្នឹងហើយផ្ទុយគ្នាផ្ទុយសំណាស់ពីស្ថានភាពហ្នឹង ចឹងគេហៅថាបដិវិធីចាអរគុណសម្រាប់ការរៀននៅថ្ងៃនេះហើយអ្នកគ្រូក៏មានជារង្វាន់មួយសម្រាប់បងប្អូនទាំងអស់គ្នាគឺកិច្ចការផ្ទះណាចូលជឿរើពាក្យមួយព្យាងដែលមានឋានៈពាក្យជំនាញក្នុងអត្តបទយើងនេះអត្តបទអំណានយើងឃើញហ្នឹងណាដើម្បីសរសេរជាសញ្ញាកត់សូអន្តរជាតិ APE ណាអញ្ចឹងកុំភ្លេចចូលរួមធ្វើលំហាត់មួយនេះហើយធ្វើឲ្យផ្ញើមកអ្នកគ្រូមកណាអ្នកគ្រូនឹងការអរគុណសូមជម្រាបលា